លោកគ្រូបញ្យល់ដោយសង្ខេបបន្តិចនៅអត្ថបទខ្លីមួយដែលគេបានបកស្រាយអំពី Three States of Our Mind ជាភាសាខ្មែរយើងបកថាសភាព3យ៉ាងនៃចិត្តរបស់យើងប្រភេទចិត្តទី1នៅក្នុងអត្ថបទនេះគេបានបកស្រាយអំពី Logical Mind ពាក្យ Logical Mind មកពីពាក្យ Logic ពាក្យ Logic នេះមានន័យថាសមហេតុផលឬប្រកបដោយតកវិជ្ជាភាសាបារាំងយើងហៅ Logic ហ្នឹងណាហើយជនជាតិខ្មែរយើងអាចនិយាយណាពាក្យហ្នឹងហ្នឹងអំពើរបស់គាត់ហ្នឹង Logicការលើកឡើងរបស់គាត់ logic មានន័យថាមានហេតុមានផលហ្នឹងហើយកូននឹងសាដេកអត់ចង់មុំទេអញ្ចឹងហើយបានជាគ្រុនចាញ់ឧទាហរណ៍ហ្នឹងអញ្ចឹងវា logic ហើយកាលណាយើងដេកអត់ចង់មុំយើងអាចគ្រុនចាញ់កូននឹងញ៉ាំចំណីអាហារមិនសូវស្អាតទេមិនសូវលាងដៃទេអញ្ចឹងហើយបានមានព្រូនច្រើននៅក្នុងឈាមនៅក្នុងខ្លួនឧទាហរណ៍ហើយវា logic វាមានហេតុមានផលនឹងហើយយើងហៅ logical mind អញ្ចឹងនេះគឺជាប្រភេទនៃសភាពទឹកចិត្តទី1 logical mind ទី2 wise mind ពាក្យ wise mind នេះមានន័យថាទឹកចិត្តមួយប្រកបដោយឧត្តមគតិបាទដឹងខុសដឹងត្រូវដឹងសល់ដឹងខ្មៅដឹងស្រាលដឹងធ្ងន់បាទពាក្យ voice នេះគឺជាគុណនាមមកពី wisdom ណាទីទៀតគូនឹងបញ្យល់មួយមួយឲ្យចំណែកឯសភាពផ្លូវចិត្តទី3 emotional mind មានន័យថាចិត្តមួយដែលគ្រប់គ្រងដោយអារម្មណ៍ខ្លាំងណាស់ហ្នឹងហើយ emotional mind មកពី emotions គ្រប់គ្រងដោយការខឹងការសប្បាយការស្អប់ការឈ្នានីសអីចឹងទៅហ្នឹងហើយតបមកទៀតធ្វើឲ្យខ្លួនរបស់យើងនឹងមាន reaction ទៅតាម emotion របស់យើងហើយលោកគូនឹងសន្និដ្ឋានឲ្យថាតើក្នុងចំណោម3ហ្នឹងគុណសិស្សគូយកមួយណាឯកូនសិស្សក៏ដូចគ្នាដែរយកទៅពិនិត្យមើលខ្លួនឯងបន្ទាប់ពីលោកគ្រូបញ្យល់សង្ខេបហើយតើខ្លួនឯងស្ថិតនៅក្នុងសភាព mind មួយណាក្នុងបណ្ដា mind ទាំង3 logical mind wise mind emotional mind ឥឡូវយើងមើល logical mind សិនណាគេបានសរសេរថានៅក្នុង logical mind rational cool task focus ruled by facts and logic decision are based on what makes logical sense suppress emotionចឹងអ្នកដែលមានចិត្ត logic ឬក៏អ្នកដែលមានប្រភេទចិត្តបែបតកវិជានេះមានហេតុមានផលណាគឺមានន័យថាជាប្រភេទបុគ្គលម្នាក់ដែលខ្លួនរបស់គាត់ត្រូវបានគ្រប់គ្រងដោយចិត្តមួយដែលពឹងផ្អែកទៅលើហេតុផលជាជាងដោយអារម្មណ៍ពួកពាក្យ rational មានន័យថាគាត់ពឹងទៅលើ reason ជាជាង emotion របស់គាត់ cool ជាប្រភេទបុគ្គលស្ងៀមស្ងាត់អត់ខឹងអត់មួម៉ៅអីទេហើយផ្ដោតទៅលើគោលដៅ task focusជាបុគ្គលមួយដែលត្រូវបានដឹកនាំដោយការពិតនិងភាព logic ឃើញទេ decision are based on what we make logical sense សេចក្តីសម្រេចចិត្តរបស់គាត់ត្រូវបានធ្វើឡើងដោយផ្ដោតទៅលើអារម្មណ៍មួយបែបតកវិជាមានហេតុមានផលហើយគាត់ជាប្រភេទដែល suppress emotion គឺជាប្រភេទបុគ្គលដែលសង្កត់ឬបង្ក្រាបអារម្មណ៍របស់គាត់អញ្ចឹងអ្នកណានៅក្នុងប្រភេទ logical mind នេះលោកគ្រូគិតថាល្អដែរណាបាទល្អដែរអាចនៅបានអាចស្ថិតនៅក្នុងប្រភេទ logical mind បានចំណែក wise mind យើងមើលការបញ្យល់របស់គេ middle path ពាក្យ middle path នេះមានន័យថាផ្លូវកណ្ដាលបាទបើសិនណាជាយើងនិយាយអំពីទស្សនវិជ្ជាពុទ្ធសាសនាមានន័យថាបុគ្គលដែលមានឧបេក្ខាចិត្តចិត្តជាកណ្ដាលគេធ្វើខុសទោះបីស្រឡាញ់ក៏យើងអាចរិះគន់គេបានដែរនឹងឯងពួកគេធ្វើខុសហើយនឹងស្រឡាញ់គឺស្រឡាញ់ទេប៉ិនធ្វើខុសសូមប្រាប់ថាខុសហើយកែកន្លែងហ្នឹងមានន័យថាអត់
ព្រោះតែស្រឡាញ់ហើយខុសក៏មើលឡើងឃើញមិននៅក្នុងនៃហ្នឹងទេ middle path ហ្នឹងគឺមានន័យថាផ្លូវដើរមួយជាកណ្ដាល value both logic and emotion ហើយឲ្យតម្លៃទាំងពីរតែម្ដងឲ្យតម្លៃទាំងទៅលើភាព logic ជាមួយនឹង emotions អារម្មណ៍បាទអ្នកឯងជាមនុស្សខឹងអ្នកឯងជាមនុស្សឈឺឆៅគាត់ឲ្យតម្លៃបានតាមហ្នឹងអ្នកឯងជាមនុស្សប្រកបដោយតក្កវិជ្ជាដឹងមានហេតុមានផលគាត់វាតម្លៃបានតាមហ្នឹង living mindfully ពាក្យ living mindfully នេះមានន័យថាការរស់នៅដោយមានការប្រយ័ត្នប្រយែងដោយការគិតពិចារណាហ្នឹងហើយពាក្យ mindful ហ្នឹងគឺមានន័យថា remembering and considering something carefully before doing something អញ្ចឹងសរុបមកពាក្យ wise mind ហ្នឹងគឺជាប្រភេទបុគ្គលមួយដែលត្រូវបានគ្រប់គ្រងដោយចិត្តមួយប្រកបដោយបំគតិយើងបកប្រែអញ្ចឹងបានណាហ្នឹងហើយអញ្ចឹង voice mind នេះលោកគិតថាល្អបំផុតហើយមានន័យថាជាមនុស្សដែលរស់នៅក្នុងផ្លូវកដាលមួយបាទក្នុងផ្លូវកដាលមួយហើយរស់នៅដោយមានការប្រយ័ត្នប្រយែងចំណែកឯប្រភេទ emotional mind យើងបកជាភាសាខ្មែរថាចិត្តដែលគ្រប់គ្រងដោយអារម្មណ៍យើងមើលគេបញ្យល់ mood dependent មានន័យថាគាត់គឺជាបុគ្គលមួយដែលគ្រប់ដណ្ដប់ឬគ្រប់គ្រងគាត់ទៅដោយអារម្មណ៍ហើយបាទទន់ទោទៅតាមអារម្មណ៍ hot ក្តៅ emotion focus ផ្ដោតទៅលើអារម្មណ៍ឈឺឆៅសប្បាយរីករាយខឹងបាទនិយាយរួមគេហៅប្រភេទបុគ្គលដែលមានការភាសានៅក្នុងពុទ្ធសាសនាយើងហៅបុគ្គលភ្ញាក់ផ្អើលណាគឺមានន័យថាឆាប់ឈឺឆៅហ่ะឆាប់ត្រេកត្រអាលមកថាឥឡូវគេសរសើរបន្តិចអូសប្បាយហ្នឹងហើយភ្លេចខ្លួនឡើយហើយបើគេហាងប្រអាប់បន្តិចគេគាត់ថាមើលទៅការនិយាយភាសាបារាំងរបស់គាត់អង់គ្លេសរបស់គាត់ដូចមិនប្រុសសោះខឹងគេភ្លាមអញ្ចឹងទៅឧទាហរណ៍ធ្វើការយូរអត់បានឡើងបនឡើងសាក់អីសោះមួម៉ៅដាក់គេអីអញ្ចឹងទៅនឹងជាប្រភេទបុគ្គលដែលភ្ញាក់ផ្អើលហើយនឹងហើយមានន័យថារោមរបស់គាត់នឹងវាងាយនៅក្នុងការពុះកញ្ជ្រោលការប្រតិកម្មបន្ទាប់ពីគេនិយាយលើគាត់បាទ root by emotion and urge មានន័យថាខ្លួនរបស់គាត់ត្រូវបានគ្រប់គ្រងដោយអារម្មណ៍និងការជំរុញពីអ្នកដទៃបើគេឈប់ជំរុញគាត់ក៏អត់ធ្វើដំណើរទៅមុខទៀតដែរតែបើបិទមុខកញ្ចក់បន្តិចកម្លាំងជំរុញខ្លាំងបំផុតគឺ self motivation and inspiration ណាធ្វើម៉េចឲ្យមាន fire នឹងវា burn within មានន័យថាឲ្យភ្លើងនឹងវាឆេះពីក្នុងខ្លួនយើងតោះនេះប៉ុន្តែភ្លើងនេះមិននៅក្នុងនៃកំហឹងក្តៅក្រហាយទេណាគឺនៅក្នុងសន្ទុះមួយវាកើតចេញអត់ចាំបាច់ធ្វើការគេមករុញយើងឯងបាទយើងត្រូវមានកម្លាំងតស៊ូដោយខ្លួនឯងមុនចូលដេកមុនបិទភ្នែកឲ្យសេចក្ដីខឹងឲ្យពិចារណាពីខ្មែរយើងណាមុនបិទភ្នែកដេកត្រូវគិតថាស្អែកខ្ញុំត្រូវធ្វើអីទៀតបើយើងមានផែនការហ្នឹងហើយម៉ោង5ព្រឹកម៉ោងរោអាឡាមខ្លោកមកដល់អត់មានវាយម៉ោងរោដេកវិញទេណាម៉ោង5ព្រឹកងើបព្រឹកដើម្បីធ្វើការងាររៀងខ្លួនកូនសិស្សតាមកូនសិស្សនិស្សិតតាមនិស្សិតអ្នកធ្វើការតាមអ្នកធ្វើការអ្នករកស៊ីទទួលទានតាមអ្នករកស៊ីទទួលទានឃើញទេអត់ចាំបាច់ពុកម៉ែមកដល់អើយមីនាងអើយកទូចផ្លយឬក៏អប្រញងើបថ្ងៃរះចាំងគូតហើយអត់ទេអត់ចាំបាច់ចឹងឯង decision are based on what feel right មានន័យថាសេចក្តីសម្រេចចិត្តមួយគឺត្រូវបានធ្វើឡើងដោយពឹងផ្អែកទៅលើរឿងត្រូវដែរហ្នឹងហើយ ignore logic ប៉ុន្តែជាទូទៅជាប្រភេទបុគ្គលមួយដែលហាក់ដូចជាពង្រើយកតើយណាស់នឹងភាព logic មានន័យថាមិនសូវគិតម៉ានេពីហេតុនឹងផលបាទពោលជាប្រភេទបុគ្គលដែលពឹងផ្អែកទៅលើអារម្មណ៍អញ្ចឹងវិញត្រឡប់មកវិញ
ជាសេចក្តីសន្តានរបស់លោកគ្រូកូនសិស្សទាំងអស់គ្នាអាចគួរស្ថិតនៅក្នុងប្រភេទបុគ្គលបើសិនណាជាមិនបាន wise mind ទេយើងហៅបុគ្គលដែលគ្រប់គ្រងដោយចិត្តប្រកបដោយដំគតិទេកូនសិស្សអាចនៅក្នុងកម្រិតទី1 logical mind ហ្នឹងហើយមានន័យថាចិត្តមួយដែលគ្រប់គ្រងដោយតក្កវិជ្ជាដោយភាពសំហេតុសំផលប៉ុណ្ណឹងក៏គាត់បានដែរប៉ុន្តែយើងអាច level up មានន័យថាយើងឈានមកកម្រិតទៀតចូលមកដល់ wise mind បាននោះក៏កាន់តែល្អហ្នឹងហើយពោល wise mind នេះគឺជាចិត្តមួយនៅក្នុងផ្លូវកណ្ដាលនៅក្នុងការរស់នៅរបស់ខ្លួនអញ្ចឹងល្អមានន័យថាមិនមែនមានន័យថាយើងមិនស្ទុះយើងមិនមុខមិនចេះខឹងជាមួយនឹងអារម្មណ៍នៅពេលដែលគេនិយាយដាក់យើងមិនល្អឬនិយាយដើមយើងទេប៉ុន្តែយើងចេះគ្រប់ដណ្ដប់ចិត្តរបស់យើងទៅវិញថាគេមានមាត់គេមុខតែនិយាយហើយយើងហាមគេមិនអោយនិយាយពីយើងមិនបានទេតែយើងអាចហាមចិត្តយើងអោយនៅតែរក្សាភាពត្រជាក់របស់វាដដែលហើយយើងអាចមិនខឹងគេបានរឿងដែលយើងត្រូវធ្វើទី1ជាអតិភិបបំផុតហ្នឹងគឺនៅតែបន្តការខិតខំប្រឹងប្រែងបង្រឹងសមត្ថភាពរបស់យើងដែលយើងប្រើពាក្យ personal development ហ្នឹងណាហ្នឹងហើយអញ្ចឹង emotional mind បើថាអាចជាបានជាហើយយល់ logical mind ហើយនឹង wise mind អូខេហើយមើលខ្លួនឯងទៅធៀបខ្លួនឯងទៀតទៅខ្លួនឯងនៅក្នុងប្រភេទណាមួយហ្នឹងហើយតបពីដឹងហើយយើងចាប់ផ្ដើមកែប្រែណាហ្នឹងហើយអរគុណ Good night